បង្ហាញពីសរសៃដុះនៅលើដបោកហើយចាក់ធ្លុះហ្នឹងហើយចំណុចពិសេសរបស់វាគឺវាមានចុងនុបហ្នឹងហើយមាននុបមួយហើយមួយទៀតគឺតាន់ហ្នឹងហើយនេះក្បាលឬក្បាលឈើច្រត់អញ្ចឹងហ្នឹងហើយចំណុចពិសេសមកមួយទៀតនេះគឺមកចុងវាគឺវាបុកជុលគ្នាថ្នាំងវាគឺបុកជុលគ្នាតែម្ដងហ្នឹងហើយរៀងវាក្បាលឈើច្រត់អញ្ចឹងហ្នឹងហើយមានចុងនុបមួយហើយតាន់ហើយមកមួយទៀតនេះគឺថ្នាំងជុលគ្នាហ្នឹងហើយហ្នឹងហើយថ្ងៃនេះចង់បង្ហាញពីសរសៃដុះនៅលើដបោកហើយចាក់ធ្លុះហ្នឹងហើយចំណុចពិសេសរបស់វាគឺវាមានចុងនុបហ្នឹងហើយមាននុបមួយហើយមួយទៀតគឺតាន់ហ្នឹងហើយនេះក្បាលឬក្បាលឈើច្រត់អញ្ចឹងហ្នឹងហើយចំណុចពិសេសមកមួយទៀតនេះគឺមកចុងវាគឺវាបុកជុលគ្នាថ្នាំងវាគឺបុកជុលគ្នាតែម្ដងហ្នឹងហើយរៀងវាក្បាលឈើច្រត់អញ្ចឹងហ្នឹងហើយមានចុងនុបមួយហើយតាន់ហើយមកមួយទៀតនេះគឺថ្នាំងជុលគ្នាហ្នឹងហើយ